ថកចំទឹកថ្នោតជូររសជាតិម៉ូតូហោះត្រូវអាវុធហត្ថរាជធានីភ្នំពេញខកខ្លួនទៅអប់រំនៅវេលាម៉ោង 23:45 នាទីទៀបភ្លឺថ្ងៃទី1ខែសីហាឆ្នាំ2024មានយុវជនទំនើង6នាក់ម៉ូតូ4គ្រឿងបានចេញពីជួបជុំគ្នាផឹកទឹកថ្នោតជូរក៏បបួលគ្នាជិះម៉ូតូទៅម្ដុំបង្កក់ដើម្បីថតរូបលេងប៉ុន្តែពេលទៅដល់បង្កក់ឃើញថាស្ងាត់ល្អក៏នាំគ្នាធ្វើសកម្មភាពបង្ហោះម៉ូតូយ៉ាងអនាធិបតេយ្យចៃដន្យអីបានមួយសន្ទុះក្រោយមកស្រាប់តែមានសមត្ថកិច្ចកងរាជវរដ្ឋខណ្ឌដូនពេញចុះធ្វើការឃាត់សួរនាំពីបញ្ហាបង្ហោះម៉ូតូនិងនាំយកទៅកាន់ទីបញ្ជាការកងរាជវរដ្ឋរាជធានីភ្នំពេញដើម្បីធ្វើការអប់រំនិងធ្វើកិច្ចសន្យាបញ្ឈប់ទង្វើទំនើងនៅថ្ងៃក្រោយទៀតយុវជនទាំង6នាក់នេះជាអ្នកធ្វើការរោងចក្រនៅភ្នំពេញជាមួយគ្នាដោយ3អ្នកមកពីខេត្តកំពង់ចាមនិង3អ្នកទៀតជាអ្នកមកពីខេត្តព្រៃវែងយោងតាមបទបញ្ជាដ៏ម៉ឺងម៉ាត់របស់សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាពាក់ព័ន្ធនឹងក្មេងទំនើងត្រូវអនុវត្តគ្រប់វិធានការឲ្យបានតឹងរ៉ឹងបំផុតទាំងវិធានការរដ្ឋបាលនិងវិធានការច្បាប់ដោយឡែកចំពោះក្មេងទំនើងបង្ហោះម៉ូតូនៅតាមដងផ្លូវសាធារណៈត្រូវឃាត់ម៉ូតូយកមករក្សារយៈពេល3ខែចំពោះការប្រព្រឹត្តលើកទី1និង6ខែប្រសិនបើមិនរៀងចាលនៅតែប្រព្រឹត្តលើកទី2ទី3ជាបន្តទៀតប្រូវីដាទឹកស្ព្រីងបូកគោរសជាតិផ្អែមស្រទន់ស្រស់ស្រាយបែបធម្មជាតិ